โอเคអញ្ចឹងនៅក្នុងមេរៀនទី11នេះយើងនឹងទៅសិក្សាទាំងអស់គ្នាអំពីរបៀបកែនៅ about.html បាទនៅគ្រប់ mobile app ទាំងអស់គឺភាគច្រើនមាននៅ tab 1ដែលមានឈ្មោះថា about.html អូខេអញ្ចឹងនៅក្នុង tab ទី1គឺបងប្អូនឃើញមានប៊ូតុង about អំពីយើងណាបងអំពីយើងអញ្ចឹងពេលដែលយើងចុចអំពីយើងមកគឺវានឹងត្រឡប់ចូលទៅក្នុង page មួយនេះអញ្ចឹង page មួយនេះហើយដែលមានឈ្មោះថា about html អញ្ចឹងគឺវានៅក្នុង tab ខាងក្រោមនេះabout html បាទអញ្ចឹងយើងចុចលើ edit បាទអញ្ចឹងនៅក្នុងការ edit បងប្អូនសូមកលេចមើលខាងលើនេះសិនណាពីមុនខ្ញុំអត់ធ្លាប់ដែរមិនបញ្ចូលទេវាមាន layout មាន design ហើយនឹងមាន html បាទថាតើទាំង3ហ្នឹងមានមុខងារអីខ្លះបាទ layout នេះគឺជាកន្លែងមួយដែលបងប្អូនអាចធ្វើការកែប្រែមានដូចជា append image គឺយើងអាចធ្វើការផ្លាស់ប្ដូរនៅរូបភាពរបស់យើងណាយើងចុចលើ edit image នេះមកបងប្អូនអាចនឹងចុចលើ html ណាចុចលើ html នេះដើម្បីធ្វើការកែប្រែផ្លាស់ប្ដូរនៅរូបភាពបាទពេលដែលបងប្អូនចង់ដូររូបភាពនេះគឺត្រូវតែដឹងសិនថាតើរូបភាពនេះវាមានទំហំប៉ុណ្ណាដើម្បីយើងកាត់ទៅគឺវាប៉ិនគ្នាតែម្ដងអញ្ចឹងបងប្អូនត្រូវ download រូបភាពនឹងសិនចុច download មកបាទបន្ទាប់ពី download ហើយបងប្អូនចុចលើ file info ដើម្បីមើលព័ត៌មានគឺមានdimension ដែលមានទំហំរបស់វាគឺ320គុណនឹង213អញ្ចឹងនេះគឺជាទំហំដែលយើងត្រូវកាត់រូបភាពថ្មីដាក់ចំនួននៅរូបភាពចាស់អញ្ចឹងបងប្អូនត្រូវបើកនៅកម្មវិធី Adobe Photoshop ហើយបន្តមកទៀតបងប្អូនត្រូវចុច new ហើយបង្កើតនៅទំហំថ្មីដែលមានទំហំ320គុណនឹង213ហើយយើងអាចរើសចូលជា wide ក៏បានជាលក្ខណៈ transparent ក៏បានដែរឥឡូវនេះខ្ញុំបានកាត់រូបនេះរួចហើយនេះបាទអូខេឥឡូវខ្ញុំដាក់រូបនឹងបញ្ចូលតែម្ដងដល់ខ្ញុំចុចលើ upload បន្តមកទៀតខ្ញុំត្រូវទៅរករូបនឹងដែលមានទំហំ320គុណនឹង213បាទបន្តមកទៀតខ្ញុំចុចលើ choose បាទហើយចុចលើ apply បាទអញ្ចឹងឃើញថាខ្ញុំបានដាក់រូបភាពថ្មីគឺនៅក្នុងនេះបន្តមកទៀតខ្ញុំអាចកែប្រែនៅព័ត៌មាននៅក្នុងនេះនៅក្នុងការកែប្រែគឺបងប្អូនអាច edit font ណាយើងអាច edit ទៅលើ background យើងអាចរើសយក background ពណ៌អីក៏បាន background image ក៏បាន border នេះគឺជានេះណាសងខាង tick តែ tick color យើងចង់បាន color ពណ៌អី position okay អញ្ចឹងដើម្បីសរសេរអក្សរនេះបងប្អូនត្រូវត្រឡប់វាមកក្នុង design វិញណាកុំចូលទៅក្នុង layout នៅក្នុង layout នេះគឺយើងអាចដាក់បានដូចជាដាក់ button ឥឡូវខ្ញុំសាកល្បងបង្ហាញជូនចាស់ដូចជាយើងចង់ដាក់ button អញ្ចឹងយើងចុចលើវាមកយើងអាចទាញដាក់ button នៅលើនេះបានបាទដោយសារ app នេះវាអត់ត្រូវដាក់ update ឬក៏បន្ថែម button ទេអញ្ចឹងអូខេកុំអើគឺខ្ញុំសុំធ្វើការកែប្រែដូរតែអក្សរហើយនឹងរូបភាពនេះសិនណាអូខេអញ្ចឹងបងប្អូនចុចលើ design វិញមកបន្តមកទៀតគឺយើងអាចសរសេរអក្សរថ្មីដាក់ខ្លៃនេះហើយខ្ញុំនឹងចូលទៅយកព័ត៌មានពីខាង website របស់ខ្ញុំសិនអូខេ our feature អញ្ចឹងខ្ញុំចូលខ្លៃនេះមកដាក់នៅក្នុងនេះអូខេខ្ញុំចុចលើ design ហើយខ្ញុំចុច paste ចូលតែម្ដងអូខេអញ្ចឹងរបៀបដាក់នៅកណ្ដាលដល់អីខ្ញុំធ្លាប់បានបង្ហាញជូនហើយនេះយើងចុចលើនេះមកដាក់កណ្ដាលបន្ទាប់មកទៀតខ្ញុំរើសយកអក្សរនេះមកដាក់នៅទីនេះហើយចូលតែម្ដងអ
បាទចំណែកខាងក្រោមនេះវិញគឺជាប៊ូតុងដែលខ្ញុំបានដាក់មិញបើដាក់មកវាចូលមកក្រោមនេះវិញណាខ្ញុំអាចលុបចេញបានដល់ខ្ញុំចុច delete គឺខ្ញុំចុចលើនេះបើចុច delete មកដូចគ្នាកន្លែងនេះបងប្អូនចុចលើវាសិនមកហើយចុចលើ delete បាទខ្ញុំអត់ចង់ឲ្យមានប៊ូតុងអីនៅខាងក្រោមនឹងទេចុចលើ edit ហើយចុច delete បាទអញ្ចឹងខ្ញុំចង់ឲ្យមានតែប៉ុណ្ណឹងគេហើយចុចលើ save មកចុច save ហើយបន្តមកទៀតយើងអាចចុចលើ done ដើម្បីឲ្យវាត្រឡប់មកកាន់ទំព័រដំបូងវិញអូខេអញ្ចឹងនៅក្នុង tab ទី1នៅក្នុង tab ទី1នៅពេលដែលខ្ញុំចុចលើពាក្យថាអំពីយើងវានឹង load ចូលមកក្នុងនេះហើយគឺ over feature នេះបាទពេលយើងចុច back មកវិញគឺវាត្រឡប់មកកន្លែងនេះវិញអំពីយើងគឺវាត្រឡប់ចូលមកក្នុង about html បាទអញ្ចឹងការកែប្រែគឺមានប៉ុណ្ណឹងបងប្អូនអាចផ្លាស់ប្ដូររូបភាពដល់ចុចលើ layout នេះណាហើយបន្តមកទៀតយើងចង់កែអក្សរដូរពណ៌អក្សរពង្រីកពង្រួមអក្សរអីគឺយើងបងប្អូនត្រូវចុចលើ design ហើយសម្រាប់បងប្អូនដែលមានជំនាញការប្រើ HTML គឺអាចចូលមកក្នុង HTML នេះបានគឺមានទាំងអស់តែម្ដងណាអូខេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនេះប៉ុណ្ណេះយើងជួបគ្នានៅវីដេអូខាងក្រោយតាក់ទងនឹង Facebook ម្ដង